23 chạy áo 7 23 คือយើងតាំងនៅក្នុងស្ដាំនៃក្បាច់3យើងតាំងនឹងឆ្វេងនៃក្បាច់តោះអញ្ចឹងយើងចាប់ដើមនេះចែកតួចែកតំណាងចែកនៅក្នុងស្ដាំតួចែកនៅក្នុងឆ្វេងនៃក្បាច់តោះអញ្ចឹងយើងមើលតួចែកយើងមកខ្ទង់យើងកាត់មកខ្ទង់ដែរតំណាងចែកកាត់បាន2ចែក3 2ចែក3អត់កើតទេអញ្ចឹងយើងកាត់ថែមមកខ្ទង់ទៀតបាន20 23ចែក3តោះ3មកដល់ស្មើនឹង23យើងសូត្រមេ3អញ្ចឹង3 7 7ដងនេះ3 7ដង7យើងដាក់ជាប់ដោយសារតែ2ខ្ទង់នឹងមកខ្ទង់23នឹង3ចែកគ្នាអញ្ចឹងវា2ខ្ទង់នឹងមកខ្ទង់អញ្ចឹងដាក់ជាប់គឺលេខរបស់យើងលេខ2នៅលើខ្ទង់ទី2អញ្ចឹងយើងដាក់7លើខ្ទង់ទី3ផលតោះអញ្ចឹងដាក់7លើខ្ទង់ទី3ហើយចាប់ដើមគុណ7 3ដង21អញ្ចឹងយើងសង21សង20ដើម្បីយើងសង1អញ្ចឹងសំណល់របស់យើងគឺនៅសល់2តោះអញ្ចឹងដើម្បីចែកតតិចធ្វើម៉េចយើងត្រូវថែម0អញ្ចឹងយើងតម្លើង2មកឡើងមកឆ្វេងមកខ្ទង់មកមានថាមុនដំបូងវានៅខ្ទង់ទី1បន្ទាប់មកយើងតម្លើងមកខ្ទង់ទី2រីឯ7ជាផលយើងត្រូវតម្លើងមក2ខ្ទង់វានៅខ្ទង់ទី3យើងម្លងខ្ទង់ទី4យើងដាក់ខ្ទង់ទី5ឃើញទេដោយសារតែយើងចោលឲ្យក្បាច់មកខ្ទង់អញ្ចឹងត្រូវតម្លើងខ្លួនវាមកខ្ទង់ហើយក្បាច់មកខ្ទង់អញ្ចឹង2ខ្ទង់តែម្ដងតោះអញ្ចឹងចាប់ដើមចែកសំណល់ត20ចែក3អញ្ចឹង3មកដល់ស្មើ20ណាសូត្រមេ3អញ្ចឹង3 6 6ដងតោះយើងចាប់6គឺដាក់ជាប់ដោយសារ2ខ្ទង់នៅមកខ្ទង់20និង3អញ្ចឹងពី2ខ្ទង់នៅមកខ្ទង់អញ្ចឹងដាក់ជាប់ឃើញទេលេខ2លើខ្ទង់ទី2 6លើខ្ទង់ទី3តោះចាប់ដើមគុណ6 3ដង18ដក10 8យកមាន8ដងខ្ចី10មក10យក8សល់2ឃើញទេតោះអញ្ចឹងយើងយកទស្សនវិទ្យាតាមមកខ្ទង់ទេតោះយើងមកដឹងពីកលឹះវាសិនតួចែកមកខ្ទង់បូកឧបករណ៍អាចមកខ្ទង់ទៀតគឺ2ខ្ទង់អញ្ចឹងយើងរាប់ចុចចោល2ខ្ទង់ពីរាប់ស្ដាំ1 2នេះខ្ទង់ទី1ខ្ទង់ទី2គឺជាសំណល់អញ្ចឹងវាស្មើមានថាសំណល់គឺសល់2តោះអញ្ចឹងចាប់ពីខ្ទង់ទី3ទៅគឺជាចម្លើយគឺឃើញ7/6សំណល់សល់2